សម្តេចប៉ាបនិងអញ្ជើញទៅបំពេញទស្សនកិច្ចនៅប្រទេសអ៊ីរ៉ាក់វ៉ាទីកង់ញូបានរាយការណ៍ថាសម្តេចប៉ាបហ្វ្រង់ស៊ីស្កូនឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅប្រទេសអ៊ីរ៉ាក់នៅពេលខាងមុខនេះប្រភពដដែលបានហាងថានេះគឺជាដំណើរទស្សនកិច្ចលើកទី1នៅក្នុងរយៈពេលដ៏ប្រាំខែរបស់សម្តេចប៉ាបនិងជាដំណើរទស្សនកិច្ចជាប្រវត្តិសាស្ត្រទៅកាន់ប្រទេសនៅមជ្ឈិមបូព៌ាមួយនេះ ប្រភពដដែលបានបន្តថាតាមការគ្រោងទុកសម្តេចប៉ាបនឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅប្រទេសអ៊ីរ៉ាក់នៅថ្ងៃទី5ដល់ថ្ងៃទី8ខែមីនាឆ្នាំ2021ខាងមុខដោយសម្តេចប៉ាបមានគម្រោងអញ្ជើញទៅបំពេញទស្សនកិច្ចនៅទីក្រុងបាដាតទីក្រុងអមូសុលនិងការ៉ាកូស ប្រភពដដែលបានបន្តថាគម្រោងនៃដំណើរទស្សនកិច្ចនេះត្រូវបានជូនដំណឹងជាផ្លូវការដោយលោក Matteo Bruni, នាយកនៃការិយាល័យព័ត៌មានបូរីវ៉ាទីកង់កាលពីថ្ងៃច័ន្ទកន្លងទៅថាសម្តេចប៉ាបបានទទួលយកការអញ្ជើញពីសាធារណរដ្ឋអ៊ីរ៉ាក់និងព្រះសហគមន៍នៅទីនោះលោក Matteo Bruni បានមានប្រសាសន៍ថានៅក្នុងដំណើរទស្សនកិច្ចនោះសម្តេចប៉ាបនឹងអញ្ជើញទៅកាន់កន្លែងចងចាំអំពីលោកអាប់រ៉ាហាំនាទីក្រុងអឺប៊ីលផងដែរលោកបានអះអាងទៀតថាគម្រោងលម្អិតនៃដំណើរទស្សនកិច្ចនេះនឹងធ្វើឡើងនៅពេលក្រោយ ហើយវាអាស្រ័យទៅលើស្ថានភាពនៃការរីករាលដាលនៃមេរោគនិងការវិវត្តរបស់ពិភពលោកសម្តេចប៉ាបគ្រោះនឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅប្រទេសនេះតាំងតែពីឆ្នាំ2020មកម្លេះប៉ុន្តែវាមិនអាចធ្វើបានដោយសារតែបញ្ហាផ្សេងៗខ្ញុំបាទឆ្លាំង RVA ខ្មែរសំលេងនៃសេចក្តីពិតដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែរ រួចចុចលាយភេកចុចប៊ូតុងហ្វូឡូនិងស៊ីហ្វឺចុចពាក្យស្តេនដាដដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវាយនៅក្នុងប្រអប់សេថា RVA ខ្មែរ លោកអ្នកចុចទៅលើប៊ូតុង follow រួចចុចលើរូបកណ្ដឹងចូលទៅលើ all tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង search វាយពាក្យថា ova_khmae ចុចលើពាក្យ follow បន្ទាប់មក notification ចុចបើករាល់ all ប៊ូតុងគឺជាការស្រេច